ថ្ងៃនេះចូលម្ដងខាងក្នុងផ្សារសេរីសុផុនម្ដងហើយប្រសិនបើបងប្អូនចង់ដឹងថាខាងក្នុងមានលក់អីខ្លះបងប្អូនអាចទស្សនាជាមួយខ្ញុំបានដូចតទៅហើយនេះគឺជាជ្រុងខាងលិចនៃផ្សារសេរីសុផុននៅពេលដែលយើងដើរចូលមកអ្នកដែលយើងឃើញមុនគេគឺចែលក់ក្រូចផ្អែមនឹងតែម្ដងហើយនៅពេលដែលយើងដើរចូលមកបន្តិចទៀតឃើញមានបងបងដែលជាអ្នកបម្រើសេវាកម្មដូចភ្ញៀវដល់កូនដៅនីមួយមួយណាអង្គុយចាំភ្ញៀវត្រៀបត្រាអញ្ចឹងទៅហើយយើងដើរចូលមកទៀតនឹងឃើញមានចែលក់បាយលក់ម្ហូបនៅទីនេះឃើញថាម្ហូបនេះមានច្រើនមុខមែនទែនប្រសិនបើបងប្អូនរវល់ខ្លាំងនឹងការងារច្រើនអត់មានពេលចម្អិនម្ហូបថ្ងៃត្រង់បងប្អូនអាចមកទិញនៅកន្លែងនេះក៏បានដែរពីព្រោះថារសជាតិក៏ឆ្ងាញ់ហើយតម្លៃសមរម្យទៀតបងប្អូនដូចឃើញចឹងមានច្រើនមុខមែនទែនណាបន្ទាប់ពីដើរហួសកន្លែងលក់បាយលក់ម្ហូបបន្តិចមកយើងដល់កន្លែងកាច់កែងមួយជាហៀងខាងឆ្វេងហ្នឹងបងប្អូននឹងឃើញមានច្រកចូលទៅមួយហើយនេះគឺជាកន្លែងដែលខ្ញុំលក់ហើយប្រសិនបើបងប្អូនចង់ដឹងថាខ្ញុំលក់អីខ្លះហ្នឹងបងប្អូនចូលមកបន្តិចទៀតមកឃើញហើយបាទយើងដើរកាត់កន្លែងលក់រ៉ូបលក់អីហ្នឹងហើយបន្ទាប់មកដល់កន្លែងបៅខ្ទឹមនេះគឺជាកាហ្វេរបស់ខ្ញុំដែលបានទិញមកមិនបានហូបឥឡូវដាក់វាមកជេបសិនដើម្បីយកកម្លាំងលើកអីវ៉ាន់បាទបន្ទាប់ពីលើកអីវ៉ាន់រៀបទុកដាក់ឲ្យរួចរាល់អស់ហើយទៅហើយបន្ទាប់មកយើងឃើញមានខ្ទឹមបំពងម្សៅបល្លីហើយបន្ទាប់មកទៀតនេះគឺជាម្សៅរមៀតដែលមានគុណភាពល្អហើយជាមួយនឹងម្សៅការីបាទហើយជាគ្រឿងការីហើយនេះគឺជាម្រេចកិនសដែកដីបំសដែកដីលីងបាទហើយបន្ទាប់មកទៀតនេះគឺជាម្ទេសហុយបាទដែលបងប្អូនតែងតែរកអត់ទាន់មានណាហើយមួយទៀតនេះគឺជាម្ជូរសណ្ដាន់បើសិនជាបងប្អូនត្រូវការគឺអាចចូលមកទិញនៅកន្លែងនេះបានហើយនេះក៏ខ្ទឹមបំពងក៏ហុំក៏មានដែរណាបងប្អូនគឺវាមានច្រើនមុខច្រើននេះមែនទែនបាទហើយឥឡូវនេះមករៀបបានរួចហើយស្រស់ស្រូបជាមួយនឹងហើយគុយទាវសិនហើយបងប្អូននេះគឺជាខ្ទឹមបំពងដែលខ្ញុំបានដាក់ហើយខ្ញុំដាក់រួចហើយក៏ផ្លេចថតប្រាប់បងប្អូនក៏ដាក់បន្តិចទៀតទៅដើម្បីឲ្យវាតំណងបាទមើលទៅតំណងមែនទែនហើយឈ្ងុយមែនទែនណាបងប្អូនជាខ្ទឹមបំពងខ្លួនឯងកុំឲ្យគេថាបំពងខ្លួនឯងឲ្យហ៊ានហូបណាឥឡូវដាក់ហូបឲ្យបងប្អូនមើលបដ ாய் ទៅបាទហើយរសជាតិវាក៏ឆ្ងាញ់ស្រួយស្រុកតែម្ដងបងប្អូនឲ្យឈ្ងុយទ្រុបតែម្ដងបាទហើយគុយទាវឬក៏បបរបានដាក់ជាមួយនឹងខ្ទឹមបំពងថ្មីថ្មីចឹងបងប្អូនអើយឈ្ងុយឲ្យឆ្ងាញ់ទៀតបងប្អូនដាក់ទៅទ្រុបពេញមាត់តែម្ដងបាទហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាទាំងពីដើមដល់ចប់បងប្អូនកុំភ្លេចជួយ Share ផងបាទអរគុណច្រើន